រៀនភាសាភូមាប្រធានបទមេរៀនឧបករណ៍ផ្ទះបាយតូច မီးဖိုချောင်ချိန်ခွင် ចិញ្ចៀងផ្ទះបាយ မီးဖိုချောင်တိုင်းမှာ នាឡិកាចាប់ម៉ោងផ្ទះបាយ មီးဖိုချောင်သာမူမီတာ តែម៉ូម៉ែត្រផ្ទះបាយ ផាននេ ជ័យប្លោ ចက်តុံဖြូနှိပ်တံ ឧបករណ៍ចុចខ្ទឹម Citrus ញិសဆက် ឧបករណ៍ច្របាច់ក្រូច អាលូឆេរံ ឧបករណ៍កិនដំឡូង ពីဇာဖြတ်ဆက် ឧបករណ៍កាត់ភីសា មီးဖိုချောင်ကတ်ကြီး កន្ត្រៃផ្ទះបាយ Pastry brush ជក់ធ្វើនំ အေးခံရက် រ៉ាក់ត្រជាក់ អូအောက်ခံ ទ្រនាប់ឆ្នាំង ဂျားဖွင့်တံ ឧបករណ៍បើកក្រល ရေခဲတုံးပန်း ថាសទឹកកក မုံညက်ချစ်တယ် ឧបករណ៍កសំសៅ ဂျုံမှုစစ်စကား តម្រងម្សៅ ပါချမင်းစကူ ក្រដាសដុតនំ បេកគင်းခွက် ពែងដុតនំ កက်ကိတ်လိုင်နာ ស្រោមកាប់ខេក တွားကြားထိုးတယ် ឈើចាក់ធ្មេញ တစ်သားတန်စို့ ឈើអាំង မီးဖိုချောင်ကျိုး ខ្សែផ្ទះបាយ ချိတ်ကလော့ ក្រណាត់សូត្រច្រោះ ပိုက်ပင်းအိတ် ថង់បាញ់ក្រែម ချစ်တယ် ឧបករណ៍កោស ငွေတယ် ប្រដាប់វីពង မုံလိမ့်တယ် ឈើកិនម្សៅ တိုင်းနာခွက် ពែងវាស់ တိုင်းနာစွန်း ស្លាបព្រាវាស់ សកាး តម្រង ဖူးဖောက်တံ ប្រដាប់បើកកំប៉ុង ပလင်းဖောက်တံ ប្រដាប់បើកដប ပလင်းဖောက်တံ မ
မီးဖိုချောင်းသာမူမီတာផាន់នេ ចង់ចាំពាក្យទាំងនេះជារៀងរហូតទេ ចូលទៅកាន់ flashcards.luna.com ហើយអនុវត្តឈុតកាតនេះនិងរាប់ពាន់ឈុតទៀតដោយឥតគិតថ្លៃដុំភ្ជាប់នៅក្នុងការពិពណ៌នា